លាយគ្រឿងដាក់សាច់គោងៀតដាក់សាច់គោងៀតខ្លួនឯងទុកយកទៅពីរៀងបងមួយនៅកາງនេះបងប្អូនមួយទៀតនេះហាក់ខ្ញីម្ដងបាទប៉ុណ្ណឹងណែបងនេះប៉ុណ្ណឹងឯងម្ដងយើងបាទចឹងអូអូហាក់ខ្ញីអឺហើយសាច់គោវាហើយណែសតសាច់សាច់គោសាច់គោងៀតឈ្ងុយឆ្ងាញ់ឡើងឈ្ងុយនេះប្រឡាក់សិនចាអត់នេះទេតាមទំរៀបវាតាមប្រឡាក់ឲ្យវាចូលជាតិសិនច្របាច់តិចទៀតសិនអូឈ្ងុយអ្ហាឈ្ងុយដែរឈ្ងុយខ្ញីឈ្ងុយគ្រឿងគ្រឿងសាតេនោះក៏ឈ្ងុយខ្លាំងដែរមិនដូចគេលាយយោគ្រឿងសាតេប៉ុន្តែគេលាយមកស្អាតឈ្ងុយខ្ទឹមទឹកខ្យងអីហ្នឹងបានតែស្អាតហើយដល់ថតទៀត